ដែលអាចបណ្ដាលឲ្យមានការបាក់ទឹកចិត្តដល់ប្រុសខេអិចអភិសារយុទ្ធថៃបាទសម្រាប់នៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1ទឹកចិត្តល្អប្រពៃណាស់ទេវិចិត្រនិងលោកជំទាវបានឧបត្ថម្ភដល់ស្ត្រីដែលលូតកូនក្នុងពោះហើយរងរបួសដោយដាច់ពោះវៀននៅទឹកប្រាក់មួយចំនួនបាទប្រិមត្តបានដឹងហើយគឺថាមានប្អូនស្រីម្នាក់បាទទៅឲ្យមន្ទីរពេទ្យបាទបងកូនដែលរលូតបាទចាញ់បាទជ
ចាប់រោះជនជាច្រើនបានជួយឧបត្ថម្ភក៏ដូចជាអាណិតអាសូរហើយឥឡូវនេះលោកអុកញ៉ាទេវិចិត្រដែលយើងស្គាល់ថាលោកអុកញ៉ាតែងតែជួយដល់បងប្អូនជាប្រវត្តិបាទការពីកន្លងទៅបាទជួយបន្លែងសត្វព្រៃអីជាដើមបាទឥឡូវនេះឃើញថាលោកបានឧបត្ថម្ភទៅដល់ប្អូនស្រីផងដែរបាទទីទៀតយើងមកតាមដានលំអិតអត្ថបទទី 2 កាន់តែក្តៅហើយលីសាមីនីតាឆាទៅសំទោសអ្នកនាងសេងសុខឹម ឲ្យបញ្ចប់រឿងតែនេះមិនព្រមឡើយបាត់បានដង្ហែឃើញថាបាត់មិននេះមានការបែកធ្លាយសារសម្លេងមេនីតាដែលគេស្គាល់ថាចិត្តអារាជំនាញស្រីវ័យក្មេងបាទល្បីបាត់ខោវើផ្លូវទៅផ្ទះម៉ែក្មេងបាទឥឡូវនេះឃើញថាបានបែកធ្លាយឆាតមកជ័យប្រមាថមកពាក្យសម្ដីមិនសមរម្យបាទមិនសមជាស្រីស្អាតបាទទៅកាន់អ្នកនាងសេងសុខឹម បាទទាំងពីរនេះដោយតទៅទឹកចិត្តល្អប្រពៃណាស់លោកអុកញ៉ាទេវិចិត្រនិងភរិយាបានឧបត្ថម្ភទឹកប្រាក់មួយចំនួនពីដល់ស្ត្រីដែលរលូតកូននៅក្នុងផ្ទៃនិងកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យជាក់ថាពុកម៉ែបងប្អូនជាច្រើនប្រកាសជាបានជ្រាបមកហើយដែលមហាជនជាច្រើនបានចែករំលែកនៅព័ត៌មានតតគ្នាអំពីស្ត្រីម្នាក់ដែលកំពុងតែជួបទុក្ខធំមិនថាបាត់បង់កូននោះទេថែមទាំងពេលនេះកំពុងតែឈឺធ្ងន់ ដោយសារតែការវះកាត់យកកូនចេញបែកបាក់ជាវះកាត់ដោយទាំងពូវៀនម្ដាយទៅទៀតប៉ັດជាគួរឲ្យអាសូរណាស់លោកអើយដល់ឡែកក្រោយពីបានដឹងឮរឿងរ៉ាវដ៏គួរឲ្យសង្វេគនិងអាណិតអាសូរបែបនេះហើយលោកអុកញ៉ាទេវិចិត្រដែលគេស្គាល់ថាជាអុកញ៉ាសប្បុរសធម៌រូបដែលតែងតែជួយបងប្អូនប្រជាពលរដ្ឋដែលជួបការលំបាកនៅពេលកន្លងមកនោះលោកក៏បានឧបត្ថម្ភនៅទឹកប្រាក់មួយចំនួនផងដែរនេះបើយោងតាមសារព័ត៌មានដែលមានឈ្មោះថា ដំណឹងបន្ទាន់លោកអុកញ៉ាទេវិចិត្រនិងលោកជំទាវបានឧបត្ថម្ភថវិកាចំនួន4លានរៀលដល់ស្ត្រីដែលខូចកូននៅក្នុងពោះត្រូវគ្រូពេទ្យមន្ទីរពេទ្យឯកជនយកកូនចេញធ្វើឲ្យសុខភាពទ្រុឌទ្រោមយ៉ាងខ្លាំងនៅលង្ហិតថ្ងៃទី 25ខែវិច្ឆិកាឆ្នាំ2022ហើយទៅទទួលសេវានៅមន្ទីរពេទ្យឯកជនមួយកន្លែងនៅឯខេត្តកំពង់ស្ពឺក៏មានបញ្ហាបន្ថែមទៀតហើយបច្ចុប្បន្នកំពុងតែមុខសង្គ្រោះនៅមន្ទីរពេទ្យកាលម៉ែតអូនស្រីរងគ្រោះមានឈ្មោះថាទៀងស្រីអូនមានមុខរបរជាកម្មករកាត់ដេរមន្ទីរលំនៅនៅស្រុកជុំគិរីខេត្តកំពតប៉ះពាល់នឹងករណីខាងលើនេះក្រសួងសុខាភិបាលបានប្រកាសបិទជាបណ្ដោះអាសន្នមន្ទីរសម្រាប់ព្យាបាលដើមអង្ក្រងមន្ទីរសម្រាប់ព្
tờn đừng lục ốc nhà thì bị chết nâng ở phẹn đầy dê bàn ốc bật thóm chui tự đào ốc ôn sợi mà đẹp đại đạch bởi viên nữa bà cô ở sâu màn tên bà là nơi khởi anh tha cầm bông tay xâm rạp chứa ba nơi bằng tìm bệnh cao lầm mệt bà hay miền xa bảo bên môi trong luôn nốt bàn chọc dài tha ốc ôn sợi bàn ở xa lạp bạch bong chứa bật tài hỡi cứ ọt bật một tê cứ cầm bông tay tầng cổ bằng toàn hay tam đầm nắng ពីគ្រូពេទ្យឃើញថាមានការល្អប្រសើរបាទសឹកធំរស់រានមានជីវិតអគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តបទខ្លីនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតកាន់តែក្តៅហើយធ្លាយសារមេនីតាឆាតទៅសំទោសអ្នកនាងសេងសុខឃឹមឲ្យបញ្ចប់រឿងតែនាងមិនព្រមរឿងរ៉ាវកំពុងតែក្តៅកកុកនៅលើបណ្ដាញសង្គមមុនគឺតារាចម្រៀងមេនីតាដែលមហាជនស្គាល់ថាជាបច្ចុប្បន្នភាពតាមបទនៃអាយដលរដូវកាលទី4បានប្រាប់ប៉ះពាក្យពេចន៍ជេរប្រមាថយ៉ាងចាស់
ដែលបានចូលរួមចំណែកក្នុងការបង្កើតនិងផ្សព្វផ្សាយសារព័ត៌មានអន្តរជាតិនិងអភិវឌ្ឍន៍ក្រុមការពីភ័យថ្មីនេះការពីភ័យថ្មីនេះត្រូវបានភាគីអ្នកនាងសេងសុខឃឹមប្រកាសចាត់វិធានការតាមផ្លេចច្បាប់គណៈរឿងរ៉ាវនេះកំពុងតែក្លាយជាប្រធានបទក្តៅមួយត្រូវបានមហាជនចាប់អារម្មណ៍និងនាំគ្នាចែករំលែកតៗគ្នាយ៉ាងប្រឹងប្រែងពីពេញបណ្ដាញសង្គម Facebook
មិនទទួលការសំទោសហើយឲ្យគ្រប់យ៉ាងដំណើរការតាមផ្លូវច្បាប់អ្នកនាងសេចក្ដីភិមបានរៀបរាប់ថាអកគុណអ្នកដែលអ្នកឆាតមកតែខ្ញុំប្រាប់អ្នកថាខ្ញុំបន្តតបនឹងអ្នកទេទោះជាប្រឹងឆាតមកបែបណាក៏ដោយក៏បងស្រីម្នាក់នេះមិនចាប់អារម្មណ៍ទេមានតែជូនពរអ្នកឲ្យមានភាពកក់ក្ដៅនិងអ្វីដែលអ្នកចង់បានចុះតែឆាតហើយលុបធ្វើអីចាំខ្លាំងនៅតាមផ្លូវច្បាប់ទៅទុកឆាតមកជួបគ្នាឆាប់ឆាប់សេងសុខឹមគួរឲ្យស្
say to him. And then say to him and Joe Promete, who put down the damn pledge about time along. I could remember some rap car, damn down at the butt, my play company.